សួស្តីបងប្អូនទាំងគ្នាតោះថ្ងៃនេះយើងចូលដល់មេរៀនទី5គឺចំនួនទស្សភាគចាមុននឹងចូលដល់មេរៀននេះគឺអ្នកគ្រូចង់ឲ្យបងប្អូនទាំងគ្នាស្គាល់នៅអ្វីជាចំនួនទស្សភាគជាមុនសិនតោះចឹងអូនមើលមកផ្នែករូបដែលអ្នកគ្រូគូតាងណាចារូបនេះគឺអ្នកគ្រូគូចាការ៉េមួយអ្នកគ្រូពុះវាជា10ចំណែកស្មើស្មើគ្នាមែនអូនចាជា10ចំណែកស្មើស្មើគ្នាចឹងបើយើងសរសេរវាជាចំនួនប្រភាកតើវាស្មើប្រមាណភាគប៉ុន្មានអូនចាបើយើងសរសេរវាជាប្រភាកវាស្មើនឹង1ភាគចាអញ្ចឹងផ្នែកគេផាត់យកគឺមានចំនួនប៉ុន្មាន1អញ្ចឹងផ្នែកគេបែងគឺ1 2 3 4 5 6 7 8 9 10អញ្ចឹង10ចំណែកនេះគឺកាត់ស្មើស្មើគ្នាអូនណាអញ្ចឹងផ្នែកនីមួយនីមួយស្មើនឹង1ភាគ10ដូចគ្នាចាអញ្ចឹងអ្នកគ្រូសេះបានផ្នែកនីមួយនីមួយផ្នែកនីមួយនីមួយចាស្មើនឹងចា1ភាគ10ដៃក្បត់ចិត្តហ่ะ1ភាគ10អូនណាចាគឺផ្នែកដែលគេយកគឺ1អញ្ចឹងរូបហ្នឹងគេកាត់ជា10ចំណែកអញ្ចឹងគឺ1ភាគឲ្យ10តើអ្នកអូនចាអញ្ចឹងបើ1ភាគ10នេះយើងអាចសរសេរជាចំនួនទស្សភាគបែបម៉េចអូនចា1ភាគ10សរសេរជាចំនួនទស្សភាគជាចំនួនទស្សភាគណាទស្សភាគគឺអូនមើលមានន័យថាអូនយក1ទៅចែកនឹង10អញ្ចឹង1ចែក10ក៏បានហើយក្បួនអ្នកគ្រូមួយទៀតគឺកូនយកមកភាគយកយើងហ្មងអូនគឺ1អញ្ចឹងអ្នកគ្រូសួរលេខ1អញ្ចឹងភាគបាយវាហ្មងរាយ10អញ្ចឹងយើងរាប់ពីស្ដាំមករាយថែមសូនទៀតបាន10អូនណាអញ្ចឹងផ្នែកទស្សភាគមានសូនហ្មង01អញ្ចឹងអូនរាប់វាមក1ចុចអញ្ចឹងយើងសរសេរជាចំនួនទស្សភាគគឺស្មើ0ចុច1អញ្ចឹងយើងអានថាចាអានថា0ចុច1មានន័យថាមានន័យថាចាមានន័យថា1ភាគ10វាស្មើនឹង0ចុច1គឺបានសេចក្តីថាចំនួនទស្សភាគតាងឲ្យប្រភាគដែលមានភាគបែង10អូនណាជាចំនួនទស្សភាគតាងឲ្យប្រភាគដែលមានភាគបែង10ចាអូនបែរមកត្រឡប់មួយទៀតគឺរូបមួយទៀតនេះចាចឹងអូនមើលតើគេកាត់វាជាប្រមាណចំណែកស្មើស្មើគ្នាអូនចាគេផ្នែកនីមួយនីមួយវាគេកាត់ជាស្មើស្មើគ្នាណាអូនអញ្ចឹងការ៉េមួយហ្នឹងគេពុះវាជា100ក្រឡាការ៉េតូចតូចអញ្ចឹង1ក្រឡាការ៉េហ្នឹងផ្នែកដែលគេយកគឺគេយកវា1ចាអញ្ចឹងនាំឲ្យយើងបានផ្នែកនីមួយនីមួយស្មើនឹង1ភាគ100អូនណាចាអញ្ចឹងអ្នកគាត់ថាផ្នែកនីមួយនីមួយស
ផ្នែកនីមួយនីមួយចាស្មើនឹងចាគុណមើលនេះភាគគេយកគឺ1អញ្ចឹងគឺ1ធៀបទៅនឹងចំនួនកាឡាទាំងអស់កាឡាទាំងអស់មានចំនួន10ខាងនេះក៏10អញ្ចឹង10 10ដងគឺ1 100គឺ1ភាគ100ចាអញ្ចឹង1ភាគ100នេះអូនមើលបងប្អូនគ្នាណា1ភាគ100សរសេរជាចំនួនទស្សភាគសរសេរជាចំនួនទស្សភាគទស្សភាគគឺប៉ុន្មានអូនគឺបាន0ចុចសំទៅគឺ01ណាចាភាគហ្មងគាត់ភាគ100អញ្ចឹងភាគ10ភាគ100អញ្ចឹងត្រូវនៅនេះវិញអូនចាអញ្ចឹងយើងអាចសរសេរបានជា0ចុច01ក៏បានឬក៏យើងយក1ភាគ100ឬក៏យើងអាចសរសេរបាន0ចុច01អញ្ចឹងចំនួន2ហ្នឹងគឺស្មើគ្នាតើអូនហើយយើងអាចអានថា0ចុច01អានថាអានថា0ចុច0ចាចុច0សុំចា0ចុច0មួយទៀតគាត់ណាចុចអ្នកគ្រូលើសណាចឹង0ចុច01ចឹងមានន័យថាមានន័យថាមួយភាគ100វាស្មើនឹង 0.01 អញ្ចឹងកូនមើលនេះយើងសរសេរមកគឺ1យើងអាន1អញ្ចឹងកូនមើលផ្នែកទស្សភាគគឺរាយ10 100អញ្ចឹងរាយយើងថែម0មក10ថែម0ទៀតមកគ្រប់100ហើយអញ្ចឹងភាគបាយវា1 2 1 2ចុចណាចឹងវាបាន 0.001 មានន័យថា 1.1 ភាគ100វាអាចស្មើនឹង 0.001 ចាអញ្ចឹងចំនួន2នេះគឺស្មើគ្នាអូនតនេះអូនស្មើគ្នាចំនួនទស្សភាគនិងប្រភេទ2ហ្នឹងស្មើគ្នាដោយសារតែចំនួនទស្សភាគវាតាងឲ្យប្រភេទចាប្រភេទដែលមានភាគបាយវាគឺស្មើនឹង10ឬក៏ស្មើនឹង100ឬអាចស្មើនឹង1000អូនណាអញ្ចឹងគេឲ្យទីទូទៅបានថាចំនួនទស្សភាគចាជាទូទៅមកគឺចំនួនទស្សភាគអូនថាចាំទូទៅបានណាចំនួនទស្សភាគគឺចាចំនួនទស្សភាគជាចំនួនប្រភេទចាជាចំនួនតាងឲ្យប្រភេទតាងប្រភេទដែរមានភាគបែងមានភាគបែងចាភាគបែងគឺ10 100 1000ឬក៏ឲ្យតែមាន10000 100000 100000ឃើញណា
ចឹងសរុបសេចក្តីមកចំនួនទស្សភៈគឺជាចំនួនតាងប្រភេទដែលមានភាពបែង10 100ឬក៏1000 10000 100000ចឹងទៅណាអរគុណសម្រាប់ការតាមដានរបស់បងប្អូនទាំងអស់គ្នា